ម៉ាមីមិនដែលគិតថាថ្ងៃដែលអេលីសទទួលសញ្ញាបត្របញ្ចប់ថ្នាក់បឋមសិក្សាពួកយើងបានចូលរួមហើយជួបជុំគ្នាជាលក្ខណៈគ្រួសារអញ្ចឹងឯងព្រឹកនេះដែរទាំងបងគីតបងគិនម៉ាមី daddy គឺនាំគ្នារៀបចំខ្លួនត្រៀមរួចរាល់ចូលរួមអបអរក្នុងថ្ងៃពិសេសរបស់អេលីសហើយបងគីតបងគិនណាក៏មានការនឹករលឹកទៅដល់សាលាតែពួកគាត់ធ្លាប់រៀននិងលោកគ្រូអ្នកគ្រូផងដែរ daddy ម៉ាមីបងគីតបងគិនហើយនិងអេលីសណាពួកយើងបានធ្វើដំណើរមកដល់ទីតាំងកម្មវិធីហើយហើយល្មមដល់ម៉ោងកម្មវិធីចាប់ផ្ដើមជាមួយនឹងការដង្ហែវត្តមានសិស្សគ្រប់រូប និងការគោរពភ្លេងជាតិរបស់យើងហើយម៉ាមីក៏ជឿថាការខិតខំប្រឹងប្រែងក៏ដូចជាឪពុកម្ដាយគ្រប់រូបក៏មិនខុសពីម៉ាមីប្រហែលដែរគឺពិតជាមានមោទនភាពសប្បាយចិត្តនៅពេលដែលឃើញកូនពោពេញទៅដោយគុណភាពហើយនិងចំណេះដឹងសម្រាប់បន្តដំណើរទៅថ្ងៃមុខទៀតដោយបងគីតបងគិនអញ្ចឹងណាគឺជាគំរូស្រាប់ហើយទៅដល់ប្អូនស្រីរបស់គាត់គឺអេលីដូច្នេះជាចុងក្រោយម៉ាមីគ្រាន់តែចង់ផ្ដាំទៅដល់បងប្អូនហើយនិងកូនៗអស់គ្នាថាចាប់ផ្ដើមស្វែងរកខ្លួនឯងឲ្យឃើញថាអ្វីទៅគឺជាចំណង់ចំណូលចិត្តឬក៏ជាអាជីពដែលយើងពេញចិត្តហើយនឹងស្រឡាញ់ចង់ធ្វើវា។